បរតភូមិរាប់រយអ្នកនៅតាមតំបន់ផ្សេងផ្សេងនាំគ្នាធ្វើបាតកម្មថ្កោលទោសលោកហ៊ុនសែនអង្គការលើកលែងទោសអន្តរជាតិហៅការព្យាយាមដោះស្រាយវិបត្តិភូមិថាជាកិច្ចការទូតបែបទុច្ចរិតសកម្មជនបពប្រឆាំងទាមទារអត្រាការដោះលែងពួកគេព្រោះមិនបានធ្វើសកម្មភាពក្បត់ជាតិនោះឡើយពីរដ្ឋាភិបាលចោទថាក្រុមអង្គការសង្គមស៊ីវិលកំពុងប្រឆាំងនឹងរដ្ឋាភិបាលរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាក់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាក់លោកនាងជាទីមេត្រីប្រជាប្រដ្ឋមីយ៉ាន់ម៉ាឬភូមារាប់រយនាក់នៅតាមតំបន់ផ្សេងផ្សេងនៃប្រទេសនេះនាំគ្នាធ្វើបាតកម្មដាច់ដライពីគ្នាកាលពីថ្ងៃទី6ខែមករាម្សិលមិញដើម្បីតវ៉ាប្រឆាំងនឹងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសភូមានៅថ្ងៃទី7និង8ខែមករាភាគច្រើននៃក្រុមបាតកោទាំងនោះជាសិស្សនិស្សិតនិងជាយុវជននៃចលនាដើម្បីលទ្ធិប្រជាធិបតេយ្យដែលប្រឆាំងទៅនឹងរបបសឹកយោធានៅភូមានេះបតាមសេចក្តីរាយការណ៍របស់វិទ្យុអេស៊ីសេរីផ្សាយជាភាសាភូមាមេដឹកនាំបាតកម្មម្នាក់មកពីតំបន់សាកាំងនៅភាគភាគយប់នៃប្រទេសភូមាឲ្យវិទ្យុអេស៊ីសេរីដឹងថាមានបរិវត្តមូលដ្ឋានប្រមាណជាជាង 1,000 នាក់បាននាំគ្នាតវ៉ាកាលពីថ្ងៃទី6ខែមករាប្រឆាំងនឹងវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូចគ្នានេះនៅក្រុងផ្សេងៗទៀតនៃតំបន់ដដែលនេះក៏មានអ្នកភូមិជិត500នាក់ក៏បាននាំគ្នាធ្វើបាតកម្មប្រឆាំងនឹងលោកហ៊ុនសែននេះដែរក្នុងការតវ៉ាទាំងនោះប្រជាប្រដ្ឋភូមិបាននាំគ្នាដើរដង្ហែក្បួនបាតកម្មតាមដងផ្លូវក្នុងភូមិរបស់ពួកគាត់ដើម្បីបង្ហាញជំហរមិនគ្រប់ត្រដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសភូមាប្រជាប្រដ្ឋជាច្រើនមានទាំងក្មេងនិងចាស់និងប្រសង់ផងបានត្រៃតវ៉ានិងជន់ឈ្លីនិងដុតរូបថតលោកហ៊ុនសែនរួចស្រែកខ្លាំងៗថាពួកគេមិនស្វាគមន៍លោកហ៊ុនសែនជាដាច់ខាតពួកគេថាពួកគេមិនត្រូវការលោកហ៊ុនសែននោះឡើយពួកគេក៏បានផ្ញើសារទៅលោកហ៊ុនសែនថាលោកហ៊ុនសែនកំពុងគ្រប់គ្រងឲ្យមានរបបវាលពិឃាតមួយទៀតក្រុមអ្នកតវ៉ាចំនួន261ក្រុមបានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនកាលពីថ្ងៃទី4ខែមករាថាទស្សនកិច្ចរបស់លោកហ៊ុនសែនគឺធ្វើឡើងមិនត្រប់តាមគោលការណ៍ព្រមព្រៀងគ្នា5ចំណុចរបស់អាស៊ាននោះឡើយជាងនេះទៅទៀតដំណើរទស្សនកិច្ចនេះគឺប្រឆាំងឆន្ទៈរបស់ប្រជាភូមិមេដឹកនាំអ្នកតវ៉ាម្នាក់ប្រាប់វិទ្យុអេស៊ីសេរីថាវាមិនអាចទៅរួចទេដែលជនផ្ដាច់ការដូចជាលោកហ៊ុនសែនហើយដែលធ្លាប់ជាប់ពាក់ព័ន្ធនឹងរបបបល្ល័ង្កពូជសាសន៍ខ្មែរក្រហមនោះអាចសម្របសម្រួលការចរចានៅប្រទេសភូមាស្របពេលដែលប្រដ្ឋភូមាក្រោកតវ៉ាប្រឆាំងវត្តមានលោកហ៊ុនសែនចលនាបដិវត្តភូមាដែលមានបណ្ដាញជាង270ស្ថាប័ននិងមាននិស្សិតភូមាចូលរួមដែរនោះបានចេញសេចក្តីថ្លែងការណ៍រួមមួយកាលពីថ្ងៃទី2ខែមករាថាពួកគេបដិញ្ញាចាត់ការគ្រប់បែបយ៉ាងដើម្បីធ្វើយ៉ាងណាកុំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចឈានជើងជាន់ដីភូមានោះបានពួកគេចាត់ទុកលោកហ៊ុនសែនថាជាមេដឹកនាំផ្ដាច់ការនិងចង់ទៅភូមាដើម្បីជួយមេដឹកនាំផ្ដាច់ការដូចគ្នាដែលធ្វើឲ្យប្រដ្ឋភូមាកាន់តែឈឺចាប់ខ្លោចផ្សាថែមទៀតប៉ុណ្ណោះជាលោកនាយកទីមេត្រីអង្គការលើកលែងទោសអន្តរជាតិ Amnesty International ជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលុបចោលដំណើរការទស្សនកិច្ចទៅកាន់ប្រទេសមីយ៉ាន់ម៉ារូបភូមាដែលគ្រោងធ្វើនៅថ្ងៃទី7ដល់ថ្ងៃទី8ខែមករានេះអង្គការនេះបានប្រើភាសាធ្ងន់ធ្ងរហៅកាយវិការការទូតរបស់លោកហ៊ុនសែនថាជាការព្យាយាមដោះស្រាយវិបត្តិបែបខ្លាញ់ខ្លាញ់ជានាយករងទទួលបន្ទុកកិច្ចការស្រាវជ្រាវប្រចាំតំបន់នៃអង្គការលើកលែងទោសអន្តរជាតិអ្នកស្រីអេមីលីនគីលអំពីនីដលោកហ៊ុនសែនឲ្យផ្ដោតលើចំណាត់ការប្រឆាំងនឹងអំពើរំលោភបំពានសិទ្ធិមនុស្សជាជាងកាយវិការធ្វើជាអ្នកព្យាយាមដោះស្រាយវិបត្តិនៅភូមាបែបខ្លាញ់ខ្លាយចានអ្នកស្រីថ្លែងក្នុងសេចក្តីថ្លែងការណ៍ផ្សាយកាលពីថ្ងៃទី6ខែមករាថាប្រសិនបើលោកហ៊ុនសែនពិតជាមានចេតនាចង់ជួយដោះស្រាយបញ្ហានៅភូមាមែននោះលោកហ៊ុនសែនគួរតែលុបចោលដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសនេះហើយមកដឹកនាំសមាគមអាស៊ានក្នុងនាមជាប្រធានបដូវវេនដោយចាត់វិធានការខ្លាំងក្លាដើម្បីឆ្លើយតបទៅនឹងស្ថានភាពរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសនេះអ្នកស្រីថាការធ្វើដូច្នេះគឺប្រសើរជាងការធ្វើជាកាយវិការខ្លាញ់
ដែលត្រូវបានគេស្វាគមន៍ដោយការគោរពនិងការចូលរួមដោយផ្ទាល់ពីសំណាក់ប្រទេសអាស៊ានក្នុងនាមជាប្រធានអាស៊ានកម្ពុជាគួរតែជួយធ្វើឲ្យកិច្ចព្រមព្រៀងកុងសង់ស៊ឹះ 5 ចំណុចរបស់អាស៊ានដែលបានត្រូវអនុម័តកាលពីខែមេសាឆ្នាំ 2021រួចឡើងវិញ ខ្លឹមសារសំខាន់មួយនៃកិច្ចព្រមព្រៀងកុងសង់ស៊ឺ 5 ចំណុចរបស់អាស៊ានគឺតម្រូវឲ្យរបបសឹកភូមិត្រូវបញ្ឈប់ជាបន្ទាន់នៅអំពើហិង្សាអ្នកស្រីក៏ចង់ឃើញកម្ពុជាធ្វើការដើម្បីពង្រីកកិច្ចព្រមព្រៀងកុងសង់ស៊ឺ 5 ចំណុចរបស់អាស៊ាននេះបន្ថែមទៀតដើម្បីការពារសិទ្ធិមនុស្សនិងធានាឲ្យមានការទទួលខុសត្រូវចំពោះទង្វើរំលោភបំពានសិទ្ធិមនុស្ស នាយករងទទួលបន្ទុកកិច្ចការត្រៃស្វីប្រចាំតំបន់នៃអង្គការលើកលែងទោសអន្តរជាតិដដែលនេះហៅកិច្ចព្យាយាមដោះស្រាយវិបត្តិភូមិមាតាមបែបការទូតរបស់លោកហ៊ុនសែនថាជាកិច្ចការទូតបែបទុច្ចរិតឬឆបោកដែលនឹងបង្កនូវផលប៉ះពាល់កាន់តែអាក្រក់ជាជាងទទួលបានការផ្លែផ្កាល្អទៅវិញ អ្នកស្រីថ្លែងដូច្នេះក៏ប្រតិលោកហ៊ុនសែនបានដាក់ឆ្ងាយពីការឆ្លើយតបជារួមរបស់អាស៊ានទៅនឹងវិបត្តិនៅភូមិមាហើយដែលមេដឹកនាំរដ្ឋប្រហារយោធាភូមិមាលោកមីនអងឡាំងមន្ត្រីបានសមាគមនេះអនុញ្ញាតឲ្យចូលរួមប្រជុំ ជំនួយដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែននៅភូមិមានីដែរកាលពីថ្ងៃទី4ខែមករាប្រធាននាយកប្តីឥណ្ឌូនេស៊ីលោកជូកូវីដូដូបានប្រមានលោកហ៊ុនសែនក្នុងជំនួបដ៏កម្រតាមទូរស័ព្ទពីចំហចាក់ច្បាស់របស់ឥណ្ឌូនេស៊ីមិនឲ្យមេដឹកនាំរដ្ឋប្រហារយោធាភូមិមាចូលរួមកិច្ចប្រជុំអាស៊ាននោះឡើយមួយថ្ងៃក្រោយជំនួបនេះលោកហ៊ុនសែនហាក់បានបន្ទន់អិរិយាបថទៅវិញដោយលោកសន្យាថាលោកទៅភូមិមានេះនឹងមិនធ្វើអ្វីឲ្យ
េចាលោកអនុញ្ញកញ្ញាជាទីមេត្រីតកតងនឹងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅប្រទេសមីយ៉ាន់ម៉ាឬភូមានៅថ្ងៃសុក្រនេះដើម្បីស្វែងរកដំណោះស្រាយនយោបាយភូមាក្នុងនាមជាប្រធានអាស៊ានក្រុមអង្គការសង្គមស៊ីវិលជាតិអន្តរជាតិរួមទាំងអ្នកវិភាគផងអះអាងថាលោកហ៊ុនសែនមិនអាចស្វែងរកដំណោះស្រាយនយោបាយនៅភូមាបានឡើយចាសសូមលោកអនុញ្ញកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណចាលូននេះជាទីមេត្រីថ្ងៃ7ខែមករានេះគឺជាខួបលើកទី43ដែលគណៈបកប្រជាជនកម្ពុជាអះអាងថាជាថ្ងៃរំដោះប្រទេសកម្ពុជាចេញពីរបបខ្មែរក្រហមហើយជារៀងរាល់ឆ្នាំគណៈបកប្រជាជនកម្ពុជាតែងតែប្រារព្ធពិធីរំលឹកគុណវៀតណាមក៏ប៉ុន្តែថ្ងៃ7ខែមករាឆ្នាំ2022នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទៅចូលរួមប្រពៃពិធីដង្គុនវៀតណាមនោះឡើយតាមការគ្រងទុកលោកហ៊ុនសែននឹងចាក់ចេញពីកម្ពុជាទៅជួបមេដឹកនាំយោធានៅប្រទេសមីយ៉ាន់ម៉ាឬភូមានៅថ្ងៃសុក្រនេះតើមានអកំបាំងអ្វីខ្លះដែលលោកហ៊ុនសែនមិនបាននៅចូលរួមពិធីរំលឹកខួបគុណវៀតណាមលើកទី43នេះចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់នឹងទស្សនានាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីស្រីដែលនឹងជជែកអំពីបញ្ហានេះនៅយប់ថ្ងៃសុក្រទី7ខែមករានេះកុំបីអខានលោកអ្នកនាងអាចសាកសួរវាគ្មិនរបស់យើងឬក៏បញ្ចេញមតិយោបល់សូមលោកអ្នកនាងកញ្ញាដាក់ទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ comment Facebook ឬក៏ YouTube របស់វិទ្យុអាស៊ីស្រីដែលកំពុងផ្សាយផ្ទាល់នៅពេលនោះក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញចាសសូមអរគុណជាលោកនាយកទីមេត្រីចៅក្រមសាលាដំបងរាជធានីភ្នំពេញបានបន្តសវនកម្មពាក់ព័ន្ធនឹងរឿងក្តីសកម្មជនគណៈបកប្រឆាំងដោយបានបង្ហាញផុសតាំងជាវីដេអូចំនួន7ឃ្លីបដែលជន់គប់ឃុំមានតំណាក់តំណងជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2018សាច់ញាតិជន់គប់ឃុំចាត់ទុកសវនកម្មបែបនេះថាជាការសម្ដែងល្ខោនលេងសើចដើម្បីផ្គាប់ចិត្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រធានទីក្រុង Washington អ្នកត្រីខែសំណងរាជការព័ត៌មាននេះសវនកម្មនៅថ្ងៃទី6មករាចៅក្រមរស់ពិសិដ្ឋមិនបានសួរដេញដោលអ្វីលើជនជាប់ឃុំនោះទេដោយគ្រាន់តែចាក់វីដេអូចំនួន7ឃ្លីបពាក់ព័ន្ធនឹងគម្រោងមាតុភូមិនិវត្តរបស់លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិសាចោះសាឡើងប៉ុណ្ណោះ
វីដេអូឃ្លីបនោះបង្ហាញពីកិច្ចសម្ភាសន៍របស់លោកសំរាំងស៊ីលោកអេងឆៃអៀងអ្នកស្រីមូសុខួរដែលមានទំនាក់ទំនងជាមួយជនជាប់ឃុំទាំង13នាក់ដែលជាសកម្មជនគណៈបក្សសង្គ្រោះជាតិមានជាអាតលោកកៅថៃលោកសុនធនលោកយឹមសារ៉េតនិងសកម្មជនមួយចំនួនទៀតត្រូវបានសមត្ថកិច្ចដឹកតាមរថយន្តពីពន្ធនាគារព្រៃសរឲ្យចូលស្ដាប់នៅក្នុងបន្ទប់សវនាការនេះក្រុមសកម្មជនគណៈបកប្រឆាំងទាំងនោះអះអាងនៅក្នុងបន្ទប់សវនាការថាពួកគេរងភៀសអយុត្តិធម៌ពីព្រោះពួកគេមិនទំនាក់ទំនងជាមួយថ្នាក់ដឹកនាំគណៈបកប្រឆាំងដោយដែលបានបង្ហាញនៅក្នុងវីដេអូឃ្លីបឡើយក្រោយពីតុលាការបានចាក់ឃ្លីបវីដេអូឲ្យជន់ជាប់ចោតមើលហើយចៅក្រមរស់ពិសិដ្ឋក៏បានបិទបញ្ចប់សវនាការវិញនៅម៉ោងជាង11ថ្ងៃត្រង់ហើយគ្រោងនឹងបន្តសវនាការលើសកម្មជនដទៃទៀតនៅថ្ងៃទី13ខែមករាខាងមុខសវនាការនៅសប្តាហ៍ក្រោយនេះតុលាការក៏គ្រោងដាក់ភស្តុតាងដែលនៅសេសសល់និងសួរដេញដោលសមត្ថកិច្ចដែលពាក់ព័ន្ធបន្ថែមទៀតដែរមេធាវីការពារក្តីឲ្យសកម្មជនបកប្រឆាំងលោកសំសុគង្គយល់ថាភស្តុតាងទាំង7វីដេអូឃ្លីបនេះមិនមានទំនាក់ទំនងរវាងកូនក្តីរបស់លោកឡើយព្រោះជាកិច្ចសម្ភាសដែលជាវោហារសាស្ត្ររបស់អ្នកនយោបាយដូច្នេះមិនអាចដាក់បន្ទុកលើកូនក្តីរបស់លោកបាននោះទេលោកស្នើឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់និងដោះលែងកូនក្តីឲ្យមានសេរីភាពវិញដោយសារពួកគាត់ម្នាក់ៗហ្នឹងគឺត្រូវបានឃុំខ្លួនជិត2ឆ្នាំហើយដោយសារតែរងចាំសម្រាប់ការពីមួយអាទិត្យទៅមួយអាទិត្យពីមួយសប្តាហ៍ទៅមួយសប្តាហ៍នេះគឺការរងចាំដោយសម្រាប់ការបន្តហោហាយធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ជនជាប់ចោលសវនាការលើកទី7នេះមានការចូលរួមឃ្លាំមើលពីតំណាងទូតប្រទេសលោកសេរីជាច្រើននិងតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សក្រុមអង្គការសង្គមស៊ីវិលនិងសាច់ញាតិរបស់ជនជាប់ចោតជាច្រើនអ្នកចំណែកនៅខាងក្រៅរបងតុលាការវិញអាជ្ញាធរបានពង្រាយកងសន្តិសុខជាច្រើនអ្នកស្របពេលដែលក្រុមគ្រួសាររបស់មន្ត្រីបកប្រឆាំងនិងអ្នកគាំទ្រជាង10អ្នករងចាំលើកទឹកចិត្តជនជាប់ចោតប៉ុន្តែមិនមានការប៉ះទង្គិចគ្នាដោយពេលមុនៗនោះទេប្រពន្ធសកម្មជនគណៈបកសង្គ្រោះជាតិលោកយឹមសារ៉េតគឺលោកស្រីអុកចន្ទធីប្រាប់វិទ្យុអាស៊ីសេរីក្រោយចាប់សវនាការថាតុលាការចាប់ប្តីលោកស្រីដាក់ពន្ធនាគារជិត2ឆ្នាំមកនេះដោយអយុត្តិធម៌មិនអាចទទួលយកបាននោះទេពីព្រោះលោកស្រីអះអាងថាប្តីរបស់គាត់មិនបានប្រព្រឹត្តខុសច្បាប់ដោយការចោទប្រកាន់របស់តុលាការឡើយលោកស្រីចាត់ទុកសវនាការបែបនេះថាជាការសម្ដែងល្ខោនលេងសើចដើម្បីបោសសម្អាតអ្នកមានមតិផ្ទុយនិងធ្វើឡើងតាមការចង់បានរបស់លោកហ៊ុនសែនតែប៉ុណ្ណោះយកមកខ្ញុំខាងគាត់ចឹងអាយុតិធយ៉ាងនេះគឺតុលាការអត់ឯករាជ្យណាមកធ្វើចឹងទេតុលាការនេះគឺគាត់ស្ដាប់តែបញ្ជាខ្ញុំគិតថារឿងនេះជារឿងនយោបាយសុខសាន្តមិនមែនជារឿងបាត់អូក្រិតលោកពាក្យគាត់ចោទនោះទេបើមានបាត់អូក្រិតមិនមែនគឺគាត់បង្ហាញព័ត៌មានមកថាចំណុចត្រង់ណាដែលជាថាប្រៃខ្ញុំជាជនអូក្រិតដោយលោករាជកញ្ញាគាត់ចោទប្រកាន់ថាពួកគាត់ជាជនអូក្រិតនោះឥឡូវអត់មានព័ត៌មានទេជុំវិញរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសង្សានករណាមានប្រសាសន៍ថាសវនាការនេះមិនអាចដោះស្រាយរឿងក្តីក្តាំនេះបានទេពីព្រោះលោកមើលឃើញថាជាសំណុំរឿងនយោបាយលោកបន្តថាប្រសិនបើតុលាការនៅតែបន្តសវនាការបែបនេះទៀតនឹងធ្វើឲ្យកម្ពុជាមានកេរ្តិ៍ឈ្មោះកាន់តែអាក្រក់នៅលើឆាកអន្តរជាតិធ្វើសកម្មភាពនយោបាយឲ្យស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យស្របតាមរដ្ឋធម្មនុញ្ញនិងស្របតាមច្បាប់អន្តរជាតិអីទាំងអស់នឹងឡើងវិញទេដែលធ្វើឲ្យប្រទេសកម្ពុជាមានស្ថានភាពមួយដែលរួចផុតពីរងការរិះគន់រួចផុតពីការដាក់សម្ពាធនានាពីខាងសហគមន៍អន្តរជាតិហើយនឹងបានផលចំណេញពាក់ព័ន្ធទៅនឹងការទំនាក់ទំនងការបរទេសឬក៏សេដ្ឋកិច្ចពាណិជ្ជកម្មនិងសេដ្ឋកិច្ចសង្គមអីមានភាពល្អប្រសើរនៅពេលដែលស្ថានភាពនយោបាយបើកឲ្យទូលំទូលាយឡើងវិញសាលាដំបងរាជធានីភ្នំពេញបានចោទប្រកាន់សកម្មជនបកប្រឆាំងចំនួន42នាក់នេះពីបទរួមគំនិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019ដោយសារសំណុំរឿងនេះមានជនសង្ស័យច្រើនពេកតុលាការបានបំបែកសំណុំរឿងនេះជា7សវនាការដែលគ្រោងនឹងបញ្ចប់ការសួរដេញដោលនៅខែកុម្ភៈខាងមុខកន្លងមកអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាច្រើនស្ថាប័នចាត់ទុករឿងក្តីក្តាំនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយនិងស្នើឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់និងដោះលែងជនជាប់ឃុំទាំងនោះឲ្យមានសេរីភាពវិញដោយគ្មានលក្ខខណ្ឌចា៎នាងខ្ញុំខែសុណង What you are see ray រាយការណ៍ពីរដ្ឋធានី Washington ចា៎លោកនាយកទីមេត្រីអ្នកនាំពាក្យរដ្ឋាភិបាលបានចោទប្រកាន់ថាក្រុមអង្គការសង្គមស៊ីវិលកំពុងធ្វើការងារប្រឆាំងនឹងរដ្ឋាភិបាលប៉ុន្តែមន្ត្រីសង្គមស៊ីវិលអះអាងផ្ទុយទៅវិញថាអង្គការសង្គមស៊ីវិលគឺជាដៃគូរបស់រដ្ឋាភិបាលហើយធ្វើការងារគឺដើម្បីចូលរួមចំណែកការអភិវឌ្ឍនិងលើកកម្ពស់ការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យ
ចានេះគឺជាសកម្មិការរបស់លោកមានរដ្ឋពីរដ្ឋធានី Washington ការចោទប្រកាន់អង្គការសង្គមស៊ីវិលពីសំណាក់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបែបនេះធ្វើឡើងគណៈរដ្ឋាភិបាលបានចាត់វិធានការបង្ក្រាបឥតឈប់ឈរនៅសម្លេងប្រឆាំងដែលមិនស្របនឹងរដ្ឋាភិបាលខណៈសហគមន៍អន្តរជាតិកំពុងថ្កោលទោសរដ្ឋាភិបាលថាបានរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរថ្លែងក្នុងពិធីជួបជុំជាមួយអ្នកសារព័ត៌មាននៅថ្ងៃទី6ខែមករានៅអតីតស្ដីការគណៈរដ្ឋមន្ត្រីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានចោទប្រកាន់ថាអង្គការសង្គមស៊ីវិលសប្តាហ៍ថ្ងៃមិនបានដើរតួជាអ្នកសម្របសម្រួលនោះទេក៏ប៉ុន្តែបានក្លាយជាអ្នកប្រឆាំងរដ្ឋាភិបាលទៅវិញលោកបន្តថាគោលជំហររបស់អង្គការសង្គមស៊ីវិលដែលបង្កើតឡើងគឺដើម្បីគោរពច្បាប់ក៏ប៉ុន្តែការប្រតិបត្តិការងាររបស់អង្គការសង្គមស៊ីវិលមិនបានអនុវត្តបែបនេះទេគឺ NGO ហ្នឹងគឺក៏បង្កើតមកគឺយករដ្ឋាភិបាលជាសត្រូវអត់ព្រមធ្វើការជាមួយគ្នាអាហ្នឹងដែលយើងគួរឲ្យសោកស្ដាយប៉ុន្តែខ្ញុំជឿថាឆ្នាំថ្មីនេះយើងរកមជ្ឈបាយទាំងយ៉ាងម៉េចដើម្បីគៀងគរជុំគ្នាមើលជជែកគ្នាមើលវាយ៉ាងម៉េចយ៉ាងម៉េចដើម្បីឲ្យយើងទាំងអស់គ្នាថឹកនៅក្នុងការចូលរួមទទួលខុសត្រូវចំពោះសន្តិភាពទោះយ៉ាងណាក្រុមមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលគឺជាដៃគូអភិវឌ្ឍមិនអាចខ្វះមួយណាបាននោះទេនាយករងទទួលបន្ទុកផ្នែកកម្មវិធីឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសមត្ថយល់ថាការចាត់ប្រកាន់អង្គការសង្គមស៊ីវិលបែបនេះគឺជាការលាបពណ៌លើអង្គការសង្គមស៊ីវិលលោកលើកឡើងថាអង្គការរបស់លោកក៏ដូចជាអង្គការសង្គមស៊ីវិលផ្សេងទៀតដែលបំពេញការងារគឺដើម្បីចូលរួមការអភិវឌ្ឍលើកម្ពស់ការគោរពសិទ្ធិមនុស្សនិងបំពេញនូវភាពខ្វះចន្លោះរបស់រដ្ឋាភិបាលលោកបន្តទៀតថាទោះការបំពេញការងារខ្លះមានទស្សនៈខ្វែងពីរដ្ឋាភិបាលយ៉ាងណាក៏ដោយក៏មិនមែនបញ្ជាក់ថាអង្គការសង្គមស៊ីវិលគឺប្រឆាំងនឹងរដ្ឋាភិបាលនោះទេអញ្ចឹងអ្វីក៏ដោយក៏ត្រូវចាត់ទុកគ្នាជាដៃគូមិនមែនឲ្យតែអង្គការក្រៅរដ្ឋាភិបាលដែលយើងធ្វើការដោយមានទស្សនៈខ្លះអាចនឹងខ្វែងគំនិតគ្នាជាមួយនឹងទស្សនៈរបស់រដ្ឋាភិបាលសត្វតែជាអ្នកប្រឆាំងនឹងរដ្ឋាភិបាលអានឹងគឺមិនកើតទេអានឹងមិនន័យថាជាការលាបពណ៌ហើយមិនមែនជាការដែលចូលរួមចំណាយជាមួយគ្នាការលើកកម្ពស់ប្រជាធិបតេយ្យនិងការអភិវឌ្ឍស្រដៀងគ្នានេះដែរអ្នកនាំពាក្យស្មាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណានិយាយថាសង្គមប្រជាធិបតេយ្យតែងតែមានមតិស្របនិងមតិផ្ទុយលោកសង្កេតឃើញថានេះមិនមែនជាលើកទី1ទេដែលមន្ត្រីរដ្ឋាភិបាលចោទប្រកាន់លើក្រុមអង្គការសង្គមស៊ីវិលបែបនេះលោកយល់ថារដ្ឋាភិបាលគួរតែទទួលយកនឹងការរិះគន់នានារបស់ក្រុមអង្គការសង្គមស៊ីវិលដើម្បីយកមតិទាំងនោះទៅកែលម្អនៅកំហុសឆ្គងឬភាពខ្វះចន្លោះរបស់ខ្លួនដែលมันអាចយកតែមតិដែលស្របទេព្រោះមតិដែលស្របភាគច្រើនគេមិនហ៊ានថាគេមិនហ៊ាននិយាយចំណុចទាំងអស់នេះអាចនឹងរុញរដ្ឋាភិបាលឲ្យធ្លាក់ទៅក្នុងរឿងដែលមិនត្រឹមត្រូវហ្នឹងកាន់តែជ្រៅទៅទៅវិញទេជាការពិតយើងចង់ឃើញមានកិច្ចសហការហើយមានការបើកចិត្តឲ្យទូលំទូលាយទទួលយកមតិរិះគន់ទាំងអស់ហ្នឹងដើម្បីធ្វើការកែប្រែឲ្យប្រព័ន្ធដឹកនាំកម្ពុជាយើងមួយហ្នឹងត្រូវបានទទួលស្គាល់ទាំងឆាកជាតិនិងអន្តរជាតិបាទនេះរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរដ្ឋាភិបាលបានបង្កើតច្បាប់មួយចំនួននៅក្នុងនោះរួមមានទាំងច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលផងដែលប៉ះពាល់ដល់ការងារផ្នែកសិទ្ធិមនុស្សប្រជាធិបតេយ្យនិងអភិបាលកិច្ចល្អនារីការពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាក៏ធ្លាប់បានបង្ហាញពីក្តីបារម្ភនៅក្នុងរបាយការណ៍នៅឯកិច្ចប្រជុំអង្គការសហប្រជាជាតិថាកម្ពុជាកំពុងតែដើរថយក្រោយនិងងាកចាកឆ្ងាយចេញពីការគោរពសិទ្ធិមនុស្សនិងគន្លងប្រជាធិបតេយ្យលោកវិទិតមន្តបុនធ្លាប់បានបញ្ជាក់ថាបើទោះបីជាប្រទេសកម្ពុជាមានអង្គការសមាគមប្រមាណជាង 5,000 ក៏ដោយក៏អង្គការដែលធ្វើការផ្នែកសិទ្ធិមនុស្សលើកស្ទួយប្រជាធិបតេយ្យនិងបរិស្ថានកំពុងជួបនៅបញ្ហាលំបាកជាខ្លាំងនៅក្នុងការអនុវត្តការងារជាក់ស្ដែងរបស់ពួកគេជាមួយអាជ្ញាធរមូលដ្ឋានខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនាយកទីមេត្រីតកតងក្នុងសកម្មភាពនេះដែរជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍បន្ថែមរវាងលោកសេកបណ្ឌិតជាមួយប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាគឺលោករស់សុថាជំវិញទួលនីតិនិងតំណែងតំណងការងាររបស់អង្គការសង្គមស៊ីវិលជាមួយនឹងរដ្ឋាភិបាលចាសសូមអញ្ជើញស្ដាប់ដូចតទៅខ្ញុំបាទសូមជម្រាបសួរលោករស់សុថាពីចម្ងាយទៀតសូមជម្រាបសួរបាទ
បាទជាតំបូងនេះចង់បានមតិយល់ឃើញពីលោករុសថាវិញតើការលើកឡើងរបស់អ្នកនាំពាក្យរដ្ឋាភិបាលនេះឆ្លុះបញ្ចាំងពីការងារសង្គមស៊ីវិលថាប្រឆាំងរដ្ឋាភិបាលលោកយល់ឃើញយ៉ាងម៉េចដែរហើយប្រឆាំងបើសិនជាការប្រឆាំងឬក៏មិនប្រឆាំងនោះប្រឆាំងដោយរបៀបម៉េចហើយបើមិនប្រឆាំងនោះវាមានន័យថាធ្វើការងារយ៉ាងម៉េចជាមួយនឹងរដ្ឋាភិបាលសប្ដាហ៍នេះបាទសូមជួយបាទខ្ញុំសូមអរគុណវិសុខអស៊ីសេរីហើយសូមនមស្ការគោរពព្រះសង្ឃគ្រប់អង្គជួយរួមជាតិខ្មែរនិងអ្នកប្រព័ន្ធនេះជាចំណុចមួយដ៏សំខាន់ដែលយើងត្រូវបកស្រាយឲ្យបានច្បាស់លាស់គឺថាទីមួយគឺយើងត្រូវទទួលស្គាល់ជាសកលនិងអឡារិកអំពីរទួលនីតិរបស់អង្គការសង្គមស៊ីវិលនៅក្នុងរបបប្រជាធិបតេយ្យបាទនៅក្នុងរបបប្រជាធិបតេយ្យហ្នឹងវាមានតួអង្គឬក៏ស្ថាប័នសំខាន់សំខាន់4ទី1ប្រជាពលរដ្ឋទី2គឺស្ថាប័នរដ្ឋទី3គឺស្ថាប័នដែលឯកជនអ្នករកប្រាក់ចំណូលគេហៅថាក្រុមហ៊ុនទី4គឺអង្គការសង្គមស៊ីវិលបាទហើយរបស់បានជាទូអង្គសម្បើទាំង4នេះស្ថាប័នទាំង4នេះសំខាន់ក្នុងរបបប្រជាធិបតេយ្យទៅព្រោះថាបើសិនជាគ្មានស្ថាប័នទាំង4នឹងទីវាហៅថាអតលយភាពអំណាចឬក៏មិនអាចមានការកែគ្នាទៅវិញទៅមកកែលម្អគ្នាទៅវិញទៅមកឧទាហរណ៍ថាអានិញណារដ្ឋាភិបាលធ្វើការជាមួយនឹងផ្នែកឯកជនបើសិនជាផ្នែកឯកជននោះមានអំពើពុករលួយកើតឡើងណាសួរថាអ្នកណាជាអ្នកដោះស្រាយអ្នកណាដែលជាកែលម្អអញ្ចឹងគឺមានតែប្រជាជននិងអង្គការសង្គមស៊ីវិលហ្នឹងហើយដែលត្រូវមើលខុសត្រូវជាស្ថាប័នបន្ថែមមួយទៀតជីវៀងឲ្យមានបញ្ហាឆក់ល្វែងដូចខ្ញុំនិយាយអំបញ្ញមិញហ្នឹងបាទហើយអញ្ចឹងសង្គមស៊ីវិលនេះគឺថាតួនាទីសំខាន់គឺដើម្បីជាអ្នកឃ្លាំមើលក៏ដូចជាកញ្ចក់របស់សង្គមហើយសំខាន់មួយទៀតគឺសង្គមស៊ីវិលនេះគឺជាអ្នកហៅថាបំពេញនៅការខ្វះខាតរបស់រដ្ឋាភិបាលឬផ្នែកឯកជនដែលมันអាចបំពេញបានជូនប្រទេសជាតិព្រោះថាមិនមែនរដ្ឋាភិបាលគឺជាការសភើមែនគឺជាតបស្ថាប័នដ៏អស្ចារ្យដែលអាចបំពេញអ្វីគ្រប់យ៉ាងជូនប្រជាជាតិបានទេព្រោះស្ថាប័នរដ្ឋវាតែងតែមានការកំណត់ហើយសង្គមស៊ីវិលក៏មានការកំណត់ដូចគ្នាតែសព្វថ្ងៃនេះហាក់បីដូចជាមានការយល់ខ្វែងកម្រិតគ្នារវាងការរិះគន់របស់អង្គការសង្គមស៊ីវិលទៅលើរដ្ឋាភិបាលនិងពាក្យថាប្រឆាំងតើលោកយល់យ៉ាងម៉េចចំពោះការរិះគន់ឬក៏មតិផ្ទុយពាក់ព័ន្ធជាមួយនឹងការងាររដ្ឋាភិបាលការរិះគន់ឬក៏មតិផ្ទុយនឹងការប្រឆាំងនេះវាមានន័យខុសគ្នាយ៉ាងម៉េចបានជាបន្ទល់ពេលនេះតែតែមានការចាប់ប្រកាន់ទៅលើគ្នាទៅវិញទៅមកហើយរហូតដល់មានការចាប់ប្រកាន់រហូតមានការចាប់ខ្លួនមន្ត្រីអង្គការសង្គមស៊ីវិលកន្លងមកថែទីផងនោះបាទបាទខ្ញុំសូមជម្រាបជូនតាថាអង្គការសង្គមស៊ីវិលលោកធ្វើការគឺយោងទៅតាមច្បាប់យោងទៅតាមស្តង់ដារជាតិនិងអន្តរជាតិអាហ្នឹងតែច្បាប់និងស្តង់ដារច្បាប់ជាតិនិងអន្តរជាតិហ្នឹងជាកញ្ចក់បាទជាគេថាជាមាត្រដ្ឋានជាបន្ទាត់របស់អង្គការសង្គមស៊ីវិលវាខុសពីស្ថាប័នសារព័ត៌មានមួយចំនួនស្ថាប័នសារព័ត៌មានមួយចំនួនលោកអាចធ្វើការរីគុណឬក៏រីការអំពីស្ថានភាពណាមួយអាចថាក្នុងការក្នុងការដែលថា favor គេថាគ្រប់គ្រងទៅលើមានកិច្ចការលំអៀងទៅលើគណៈបកណាមួយប៉ុន្តែចំពោះការសង្គមស៊ីវិលគេអត់ធ្វើការអញ្ចឹងទេគេធ្វើការគេធ្វើនយោបាយមែនក៏ប៉ុន្តែគេអត់ធ្វើនយោបាយដើម្បីឈានទៅរកការកាន់អំណាចខ្លួនឯងទេដូច្នេះហើយគេនិយាយគឺថាមានភាពឯករាជ្យច្រើនហើយដល់យកច្បាប់ជាមូលដ្ឋានប៉ុន្តែចង្កល់ទៅការដែលយើងនិយាយការពិតនេះហើយធ្វើឲ្យអត់មានការសុខចិត្តហើយអញ្ចឹងទៅចង្កល់ទៅចេះតែមានការខឹងសម្បាឬក៏ចេះតែមានការចេះចោតប្រកាន់ចេះមួយចុះមួយហោហែមកហ្នឹងអាហ្នឹងខ្ញុំបានពិនិត្យឃើញហ្នឹងអញ្ចឹងបាទបាទអរគុណលោករដ្ឋាភិបាលចំណុចទៀតនៅពេលដែលមានបញ្ហារឿងរ៉ាវការចាប់ខ្លួនអង្គការសង្គមស៊ីវិលឬមួយក៏មានក្រុមសហជីពដែលរដ្ឋាភិបាលតែងតែចាប់ប្រកាន់ថាធ្វើសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលនោះពួកគាត់តែងតែលុកលុយទៅឆែកឆេរឯកសារនៅក្នុងការិយាល័យឬមួយក៏ឯកសារនៅក្នុងម៉ាស៊ីនកុំព្យូទ័ររបស់បុគ្គលណាមួយឬក៏មន្ត្រីអង្គការសង្គមណាមួយជាដូចជាចាស់ស្ដាយកន្លងមកនេះគាត់ចូលទៅឆែកឆេរនៅឯកសារនៅក្នុងការិយាល័យរបស់មានក្រុមសហជីពនាការវល់ជាដើមដោយពិនិត្យមើលប្រតិបត្តិការឆ្លោយឆ្លងគ្នាការឧបត្ថម្ភប្រាក់ជាជំនួយមួយចំនួនទៅដល់អង្គការឬក៏សហជីពដើម្បីធ្វើសកម្មភាពសង្គមផ្សេងៗនេះថាជាការរៀបចំរចនាសម្ព័ន្ធមួយផ្ដោតជាលួយជាកាសផ្ដោតជាទុនក្នុងការធ្វើសកម្មភាពប្រឆាំងរដ្ឋាភិបាលជាដើមចំពោះបញ្ហានេះលោកមានការបកស្រាយយ៉ាងម៉េចដែរបាទ
បាទខ្ញុំសូមជំរាបជូនថាទីមួយខ្ញុំសូមចាប់អារម្មណ៍ថារឿងអង្គការមិនមែនរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាភាគច្រើនសិតតែយកលុយពីម្ចាស់ជំនួយដែលមានមូលដ្ឋាននៅបរទេសសឹងទាំងអស់ហ្នឹងព្រោះថាយើងមិនសូវមានលទ្ធភាពទទួលបានថវិកាពីរដ្ឋាភិបាលឬក៏ពីក្រុមហ៊ុនទេហើយជាធម្មតាគឺថាអង្គការសង្គមស៊ីវិលនោះគឺថាមានសិទ្ធិទទួលយកថវិកាទាំងនោះមកប្រើប្រាស់ក្នុងបេសកកម្មដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញឬក៏លក្ខន្តិកៈដែលបានចុះឈ្មោះនៅក្រសួងមហាផ្ទៃហើយធ្វើការទៅតាមបេសកកម្មរបស់ខ្លួនដូចជាវិស័យការងារដូចជាវិស័យសង្គមកិច្ចជាដើមហ្នឹងគឺថាហើយបើសិនជាយើងគិតគាត់ចោតគាត់ថាគាត់ធ្វើកិច្ចការពាក់ព័ន្ធនយោបាយហើយខ្ញុំក៏សូមឆ្លៀតឱកាសនេះក៏ខ្ញុំសូមបញ្ជាក់ដែរថាបើសិនជាអង្គការណាមួយដែលលោកធ្វើការហើយលោកជាន់ជើងពីរក៏វាមិនល្អដែរគឺថាលោកធ្វើអង្គការសង្គមស៊ីវិលផងលោកគ្រប់គ្រងនយោបាយផងឬកម្មជននយោបាយផងគឺអត់ល្អទេក៏ប៉ុន្តែសម្រាប់អង្គការសង្គមស៊ីវិលជាអង្គការឯករាជ្យគឺកាន់គោលនយោបាយច្បាស់លាស់គឺថាមិនប្រកាន់បកនយោបាយឬក៏អង់គ្លេសថា non partisanship ហើយប្រកាន់គោលការណ៍ឯករាជ្យហើយបើសិនជាយើងចោទគាត់ថាគាត់ជាអ្នកធ្វើការប្រឆាំងរដ្ឋាភិបាលឬក៏គ្រប់គ្រងបដិវត្តឬក៏ក្នុងគោលបំណងដើម្បីដួលរំលំរដ្ឋាភិបាលយើងត្រូវពិនិត្យមើលឲ្យបានមែនទែនយើងអត់អាចចេះថាបានទេព្រោះរឿងនេះវាប៉ះពាល់ដល់តួនាទីរបស់សង្គមស៊ីវិលដែលទទួលស្គាល់ដោយច្បាប់ហើយយើងត្រូវមានអង្គហេតុឲ្យច្បាស់លាស់ថាដែលអសិទ្ធជាអង្គការណាមួយយើងចោទថាគាត់ធ្វើនយោបាយឬគាត់បម្រើគណៈបញ្ញោបាយគឺត្រូវមើលអង្គហេតុច្បាស់ថាគាត់ធ្លាប់ចូលរួមប្រជុំជាមួយគណៈបកប្រមាណដងហើយគាត់មានផែនការជាសក្តិភាពអីខ្លះជាផុសតាងអីខ្លះដែលបានមានផែនការលេខលាក់អសរឬក៏អត់សំលេងអីខ្លះដែលគាត់ដែលបានមានផែនការផ្ដួលរំលំឬក៏ធ្វើការប្រឆាំងរដ្ឋាភិបាលអាហ្នឹងតើច្បាស់លាស់អញ្ចឹងបើសិនជាអត់មានអង្គហេតុឬក៏ផុសតាងអស់ទៅនឹងទេយើងគាត់ទៅធ្វើការស្របទៅតាមសិទ្ធិក៏ដូចជាបេសកកម្មដែលយើងបានចុះឈ្មោះជាតម្លាភាពជាមួយក្រសួងមហាផ្ទៃអីជាដើមទេយើងអត់អាចចោទគាត់បានទេបាទសូមអរគុណលោករដ្ឋស្ថានដែលបានផ្ដល់ពេលវេលាផ្ដល់បទសភាជាមួយនឹងវិទ្យុអសិស័យសម្រាប់ប្រទេសនេះជម្រាបសិទ្ធប៉ុណ្ណេះបាទបាទសូមជម្រាបសូមអរគុណសូមអរគុណចាលោកអ្នកកញ្ញាទៅបានស្ដាប់បទសភារបស់លោកសេតបណ្ឌិតជាមួយប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាលោករស់សុថាអំពីតួនាទីនិងតំណែងតំណងការងាររបស់អង្គការសង្គមស៊ីវិលជាមួយនឹងរដ្ឋាភិបាលលោកអ្នកកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washingtonជាវត្ថុអសីស្រ័យផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រជាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណជាលោកនាយកទីមេត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch រិះគន់សកម្មភាពគៀបសង្កត់ពីសំណាក់អាជ្ញាធរកម្ពុជាទៅលើក្រុមគឧតកណ៍ Naga World ហើយថាការចាប់ខ្លួនថ្នាក់ដឹកនាំសហជីពចំនួន8នាក់ដាក់ពន្ធនាគារនេះគឺជាការរំលោភសិទ្ធិមនុស្សនិងសិទ្ធិការងារធ្ងន់ធ្ងរប៉ុន្តែមន្ត្រីផ្នែកសិទ្ធិមនុស្សនៃរដ្ឋាភិបាលថាការឃាត់ខ្លួនថ្នាក់ដឹកនាំសហជីពគឺជាការអនុវត្តច្បាប់អាញាធរកម្ពុជារងការថ្កោលទោសនឹងរិះគន់ជាបន្តបន្ទាប់ពីបណ្ដាអង្គការជាតិនិងអង្គការអន្តរជាតិផ្នែកសិទ្ធិមនុស្សនិងសិទ្ធិការងារពាក់ព័ន្ធនឹងការចាប់ខ្លួនសកម្មជននិងថ្នាក់ដឹកនាំសហជីព8នាក់ដាក់ពន្ធនាគារហើយដែលបញ្ហានេះគឺផ្ដើមចេញពីចំនួនវិវាទការងាររវាងក្រុមហ៊ុនកាស៊ីណូ Naga World និងក្រុមកម្មករនយោជិតនាយករងនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលបន្ទុកកិច្ចការតំបន់អាស៊ីលោក Phil Robertson លើកឡើងក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី6ខែមករាថាការប្រើអំពើហិង្សាទាំងកំរោលពីខាងក្រុមមន្ត្រីប៉ូលីសស្លៀកពាក់ស៊ីវិលតាមចាប់ខ្លួនមេដឹកនាំសហជីពកញ្ញាឈឹមស៊ីធននិងសមាជិកសហជីពផ្សេងទៀតដាក់ពន្ធនាគារកាលពីពេលថ្មីៗនេះគឺជាទង្វើគួរឲ្យស្អប់ខ្ពើមនិងមិនអាចទទួលយកបានឡើយ។
លោកក៏បានទាមទារឲ្យអាជ្ញាធរកម្ពុជាដោះលែងអ្នកជាប់ឃុំទាំងអស់ជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌហើយទម្លាក់ចោលការចាប់ប្រកាន់ខ្លាំងខ្លាយមកលើពួកគេអង្គការអន្តរជាតិឃ្លាំមើលសិទ្ធិមនុស្សមួយនេះយល់ឃើញថាអាជ្ញាធរគួរតែគ្រប់គ្រងសិទ្ធិកម្មករក្នុងការចរចាជាមួយក្រុមហ៊ុនកាស៊ីណូ NagaWorld ដោយភាពស្មោះត្រង់ដើម្បីឈានទៅដល់ការដោះស្រាយវិវាទការងារនេះប្រសើរជាងការប្រើល្បិចសម្លុតបំបិតមាត់សមាជិកសហជីពនិងសកម្មជនសិទ្ធិការងារនៅទន្ទឹមនេះសហភាពសហជីពកម្ពុជានៅថ្ងៃទី6ខែមករាបានផ្ញើលិខិតជូនអង្គការពលកម្មអន្តរជាតិ ILO និងសហភាពសហជីពអន្តរជាតិដើម្បីសុំជួយអន្តរាគមន៍ដោះលែងកញ្ញាឈឹមស៊ីធនិងសកម្មជនសហជីព7នាក់ទៀតឲ្យមានសេរីភាពឡើងវិញស្របគ្នានេះក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនៅទីក្រុងឈិនណៃប្រទេសស្វីសលើកឡើងក្នុងសេចក្តីថ្លែងការណ៍រួមកាលពីថ្ងៃទី5ខែមករាថាការចាប់ខ្លួនគឧតករដែលភាគច្រើនជាស្ត្រីជាច្រើនលើកមកនេះត្រូវបានធ្វើឡើងដោយហិង្សានិងមើលទៅគឺជាការបំពានលើសេរីភាពក្នុងការបង្កើតសមាគមការប្រមូលផ្តុំនិងការបញ្ចេញមតិដែលធានាដោយរដ្ឋធម្មនុញ្ញកម្ពុជាឆ្លើយតបរឿងនេះអ្នកនាំពាក្យនឹងជាសមាជិកនៃគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអូនប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី6ខែមករាថាបណ្ដាអង្គការសិទ្ធិមនុស្សទាំងនោះនៅមិនទាន់យល់ច្បាស់អំពីវិវាទការងារនៅក្រុមហ៊ុន NagaWorld និងសកម្មភាពជាក់ស្ដែងនៅកម្ពុជានេះទេលោកបញ្ជាក់ថាវិវាទការងារនៅក្រុមហ៊ុន NagaWorld ហើយឈានដល់ការចាប់ខ្លួនថ្នាក់ដឹកនាំសហជីពជាច្រើនអ្នកនេះគឺដោយសារពួកគេប្រមូលផ្ដុំគ្នាធ្វើបាតកម្មខុសច្បាប់ហើយដែលសកម្មភាពនេះតម្រូវសុំច្បាប់អនុញ្ញាតពីអាជ្ញាធរជាមុនសិនអ្នកដែលដឹកនាំបាតកម្មត្រូវទទួលខុសត្រូវចំពោះច្បាប់ចឹងហើយបានមានចំណាត់ការទៅលើក្រុមអ្នកដឹកនាំបាតកម្មទាំងអស់នោះនៅក្នុងករណីដែលពួកគាត់បានប្រព្រឹត្តខុសគោលការណ៍ច្បាប់នៃការធ្វើបាតកម្មតែបងប្អូនបាតកម្មផ្សេងៗទៀតគឺកំពុងតែធ្វើការតវ៉ាការបោះឆ្នោតនេះវាកំពុងតែបន្តប្រសិនបើបងប្អូនបាតកោបន្តអាយ៉ាបត់ជុកធ្វើបាតកម្មហើយមកអង្គុយទុកចរចាតាមការអំពាវនាវតាមការសម្ងប់ស្ងួលរបស់ក្រសួងការងារខ្ញុំយល់ថាអ្វីៗវាអាចដោះស្រាយទៅមុខប៉ុន្តែបងប្អូនបាតកោគឺគាត់នៅតែទាមទារក្នុងការធ្វើបាតកម្មដែលជាការមួយធ្វើឲ្យបាតកម្មនោះគឺកាន់តែខុសឆ្គងកាន់តែខុសច្បាប់ហើយផលដែលកើតមកពីអំពើខុសច្បាប់គឺវាលើបុគ្គលិកនេះឯងចាប់តាំងពីថ្ងៃទី31ខែធ្នូឆ្នាំ2021ដល់ថ្ងៃទី4ខែមករាឆ្នាំ2022សមត្ថកិច្ចរាជធានីភ្នំពេញបានចាប់ខ្លួនគឧតករសកម្មជនសហជីពនិងថ្នាក់ដឹកនាំសហជីពសរុបចំនួន29នាក់ក្នុងនោះមានអ្នករត់ម៉ូតូកង់3និងស្ត្រីមានផ្ទៃពោះក្រោយមកសមត្ថកិច្ចក៏បានដោះលែងមនុស្ស20នាក់ឲ្យត្រឡប់ទៅផ្ទះវិញដោយធ្វើកិច្ចសន្យាឈប់ចូលរួមការតវ៉ាទៀតហើយតំណាងគឧតករម្នាក់គឺលោកសុកគង្គាត្រូវបានដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការចំណែកប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន NagaWorld កញ្ញាឈឹមស៊ីធននិងសមាជិកសហជីព7នាក់ទៀតត្រូវបានតុលាការក្រុងភ្នំពេញសម្រេចឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរក្រោយពីចោទប្រកាន់ពួកគេពីបទញុះញង់តាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌក្រុមអង្គការសង្គមស៊ីវិលដែលតាមដានរឿងនេះលើកឡើងថាសហជីពគឺជានីតិបុគ្គលស្របច្បាប់ហើយដែលមានសិទ្ធិសេរីភាពក្នុងការធ្វើកតកម្មដោយសន្តិវិធីគឺមិនមែនជាបទល្មើសនោះទេហើយវិវាទការងាររវាងបុគ្គលិកនិងថៅកែកាស៊ីណូក៏មិនមែនជាវិវាទជាមួយនឹងអាជ្ញាធរនោះដែរជុំវិញរឿងនេះស្ថានទូតចំនួន3ប្រចាំនៅកម្ពុជារួមមានស្ថានទូតអាមេរិកអូស្ត្រាលីនិងកាណាដាបានលើកឡើងតាមទំព័រ Facebook និងបណ្ដាញ Twitter របស់ខ្លួនថាស្ថានទូតបានដឹងឮអំពីកតកម្មនិងបន្តតាមដានយ៉ាងយកចិត្តទុកដាក់ទាក់ទងនឹងវិវាទការងារនៅក្រុមហ៊ុនកាស៊ីណូ NagaWorld ស្ថានទូតទាំងនោះលើកទឹកចិត្តឲ្យភាគីទាំងអស់ត្រឡប់ទៅរកការចរចាវិញដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីនិងឆាប់រហ័សត្បិតមានការចាប់ឃុំខ្លួនថ្នាក់ដឹកនាំសហជីពយ៉ាងនេះក្តីក៏ក្រុមគឧតករកាស៊ីណូ NagaWorld ដែលភាគច្រើនជាស្ត្រីនិងស្ត្រីមានផ្ទៃពោះនៅតែបន្តធ្វើគឧតកម្មដោយសន្តិវិធីនៅខាងមុខអគារក្រុមហ៊ុនរហូតដល់មានការដោះលែងតំណែងពួកគេត្រឡប់ទៅវិញដើម្បីបន្តការចរចាជាមួយក្រុមហ៊ុនដោះស្រាយបញ្ចប់វិវាទការងារដោយសន្តិវិធីនិងអាចទទួលយកបានyou
ាលោកនៅនាងជាទីមេត្រីតំណាងកម្ពុជានៅអង្គការសហប្រជាជាតិចោទអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិថារំលោភបំពានសមត្ថកិច្ចតុលាការកម្ពុជាដែលបានចោទប្រកាន់និងចាប់ខ្លួនមេដឹកនាំសហជីពនិងគឧតកោ Nagavel ស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជានៅទីក្រុង Chennai ប្រទេសស្វីសកាលពីថ្ងៃទី6ខែមករាបានចេញសេចក្តីថ្លែងការណ៍ការពារចំណាត់ការរបស់អាញាធរកម្ពុជាថាបានធ្វើឡើងស្របច្បាប់និងមានលក្ខណៈសមមាត្រសេចក្តីថ្លែងការណ៍នេះក៏បានចោទទៅអ្នករាយការណ៍ពិសេសចំនួន4រូបថាបានលើកឡើងដោយគ្មានការទទួលខុសត្រូវនិងបង្កការភ័ន្តច្រឡំដោយផ្អែកលើព័ត៌មានតែមួយជ្រុងនិងពុំបានផ្ទៀងផ្ទាត់ត្រឹមត្រូវពាក់ព័ន្ធនឹងការអនុវត្តច្បាប់ទៅលើសកម្មភាពកោតកម្មខុសច្បាប់ហើយដែលបានអូសបន្លាយអស់ជាច្រើនសប្តាហ៍ស្ថានបេសកកម្មកម្ពុជាអះអាងថានៅមុនការអនុវត្តច្បាប់អាញាធរបានអំពាវនាវយ៉ាងទទូចស្នើឲ្យនយោជិតដែលធ្វើកុតកម្មងាកមកចរចាដោយសន្តិវិធីនិងបញ្ឈប់ការធ្វើបាតកម្មខុសច្បាប់របស់ខ្លួនដែលគំរាមកំហែងដល់សន្តិសុខសណ្តាប់ធ្នាប់និងសុវត្ថិភាពសាធារណៈស្ថាប័ននេះលើកឡើងថាការចាត់ទុកការអនុវត្តច្បាប់ទៅជាការគៀបសង្កត់លើសិទ្ធិសេរីភាពនោះគឺជាការប្រមាថនីតិរដ្ឋនិងការអនុវត្តស្មារតីគ្នាចំពោះប្រជាប្រដ្ឋទាំងអស់ដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញស្ថាប័ននេះថានារីការពិសេសទាំងនេះពុំដែលសង្កត់ធ្ងន់ទៅសោះថាការអនុវត្តសិទ្ធិសេរីភាពនៃការបញ្ចេញមតិការបង្កើតសមាគមនិងការប្រមូលផ្ដុំដោយសន្តិវិធីត្រូវភ្ជាប់ទៅនឹងករណីកិច្ចការទទួលខុសត្រូវនិងការកំហិតជាពិសេសដែលកំណត់ដោយច្បាប់ដូចជាមានចែងក្នុងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងនយោបាយតំណាងកម្ពុជានៅអង្គការសហប្រជាជាតិបានចោទថាបាតកម្មរបស់បុគ្គលិកនិងកម្មករ Nagavel គឺខុសច្បាប់ហើយបាតកម្មនេះទទួលថវិកាឧបត្ថម្ភពីបរទេសដែលបង្អាក់រំខានដល់សន្តិភាពសាធារណៈឬធ្វើឲ្យមានភាពវឹកវរក្នុងសង្គមតែមិនមែនជាការអនុវត្តសិទ្ធិភាពប្រមូលផ្ដុំដោយសន្តិវិធីស្របតាមរដ្ឋធម្មនុញ្ញនោះឡើយប្រតិកម្មរបស់តំណាងកម្ពុជានៅអង្គការសហប្រជាជាតិនេះគឺធ្វើឡើងមួយថ្ងៃក្រោយដែលក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានថ្កោលទោសអាណាធរកម្ពុជាថាបានបំបែកកុតកម្មនិងចាប់ខ្លួនមេដឹកនាំសហជីពនៃក្រុមហ៊ុន Nagavel ដាក់ពន្ធនាគារជាបន្តបន្ទាប់មកនេះគឺជាការបញ្ជូនសារដ៏គួរឲ្យភ័យខ្លាចដល់ប្រជាពលរដ្ឋខ្មែរអំពីលំហក្នុងការប្រមូលផ្ដុំដោយសេរីក្រុមអ្នកជំនាញសិទ្ធិមនុស្សថាចំណាត់ការនេះគឺជាការអនុវត្តផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជាដែលបានចែងច្បាស់អំពីសិទ្ធិធ្វើកតកម្មនិងសិទ្ធិសេរីភាពក្នុងការបង្កើតសមាគមការបញ្ចេញមតិការប្រមូលផ្ដុំដោយសន្តិវិធីសេរីភាពសារព័ត៌មាននិងបោះពុំផ្សាយព្រមទាំងផ្ទុយពីមាត្រា319នៃច្បាប់ស្តីពីការងារកម្ពុជាដែលបានធានានូវសិទ្ធិធ្វើកតកម្មផងដែរក្រុមអ្នកជំនាញអំពីនីយអរដ្ឋាភិបាលលោកហ៊ុនសែនពន្យល់នៅសកម្មភាពឆ្លើយតបរបស់មន្ត្រីនគរបាលហើយក៏ជាការបញ្ជាក់ថាពួកគាត់កំពុងតាមដានការវិវត្តនេះយ៉ាងយកចិត្តទុកដាក់ចាលោកដានៀងជាទីមេត្រីដែលឡាយតាក់ទងនឹងជំងឺ COVID-19 វិញក្រសួងសុខាភិបាលរកឃើញថាអ្នកកើតជំងឺ COVID-19 ចំនួន18ករណីថ្មីទៀតដែលសុទ្ធតែជាករណីនាំចូលនិងជាមេរោគបំផ្លាញខ្លួនថ្មី Omicron ចាចំពោះករណីស្លាប់វិញក្រសួងប្រកាសថាមិនមានអ្នកស្លាប់នោះឡើយចាគិតត្រឹមព្រឹកថ្ងៃទី6ខែមករាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ប្រមាណ 120,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង11,000អ្នកចំណែកអ្នកស្លាប់វិញគឺមានចំនួន3,015អ្នកចាក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី5ខែមករារដ្ឋាភិបាលបានចាក់វ៉ាក់សាំងគ្រប់ដូសជូនប្រជាជនបានជាង13លានអ្នកក្នុងចំណោមប្រជាជនដែលត្រូវចាក់សរុបប្រមាណ14លានអ្នកដែលរាប់ពីកុមារអាយុចាប់ពី5ឆ្នាំរហូតដល់មនុស្សពេញវ័យរីឯដូសទី3ដែលជាដូសជំរុញវិញក្រសួងក៏បានប្រកាសថាបានចាក់ជូនប្រជាជនបានជាង3,700,000អ្នក
ចាលោកអ្នកស្ដាប់យុតិមេត្រីនៅខេត្តព្រះវិហារនៅវិញមន្ត្រីសង្គមស៊ីវិលនិងជនជាតិដើមភាគតិចគួយអះអាងថាបច្ចុប្បន្ននេះមានមន្ត្រីយោធាជាច្រើនក្រុមបានយកតួនាទីជាទាហានយាមកាំងការពារអាជីវកម្មរ៉ែមាសឲ្យក្រុមហ៊ុនឯកជននិងគម្រាមកំហែងធ្វើបាបប្រជាពលរដ្ឋធ្លាប់ត្រង់នៅតំបន់នោះក៏ប៉ុន្តែអ្នកនាំពាក្យកងទ័ពជើងគោកបកស្រាយថាមិនទាន់មានព័ត៌មាននេះនៅឡើយចាលោកសនចន្ទរថារាយការណ៍ព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលនិងជនជាតិដើមភាគតិចគួយនៅឃុំរំទុំស្រុករវៀងអំពីមនីយទៅរដ្ឋាភិបាលឲ្យចោះសម្ង្កេតនិងពិនិត្យមើលទង្វើរបស់មន្ត្រីយោធារាប់សំណាក់ដែលកំពុងប្រើអំណាចជាទាហានយាមកាំងអាជីវកម្មរ៉ែមាសឲ្យក្រុមហ៊ុន Delcom Cambodia និងក្រុមហ៊ុនសិនសានដែលបានបោះទីតាំងចម្រាញ់រ៉ែមាសនៅតំបន់នោះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តព្រះវិហារលោកឡាវច័ន្ទថ្លែងថាសមាគមអាតហុកបានទទួលពីបណ្ដឹងពីបុរដ្ឋមូលដ្ឋានបង្ហាញពីកង្វល់ជាច្រើនទាក់ទងនឹងមន្ត្រីយោធាច្រើនអ្នកស្លៀកពាក់ឯកសណ្ឋានយោធានិងខ្លះទៀតស្លៀកពាក់ស៊ីវិលបើរយន្តស្លាកលេខខមូតែងតែគម្រាមបុរដ្ឋដើម្បីការពារប្រយោជន៍ឲ្យក្រុមហ៊ុនទៅនេះលោកថាបញ្ហានេះកើតឡើងច្រើនឆ្នាំមកហើយធ្វើឲ្យបុរដ្ឋដែលមានចំនួនដីធ្លីភិតភ័យនិងបារម្ភពីសវត្ថិភាពមិនហ៊ានងើបតវ៉ាទាមទាររយុត្តិធម៌លោកចាត់ទុកបញ្ហានេះគឺជាទង្វើល្មើសច្បាប់សងកម្លាំងក៏អញ្ចឹងដែរគឺដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនឯងគឺបានបំរើទៅនឹងក្រុមហ៊ុនមួយចំនួនបើសិនជារដ្ឋាភិបាលមានឆន្ទៈក្នុងការធ្វើករណីនេះមែនរដ្ឋាភិបាលពិតជាតែមួយម៉ាត់ទៅគឺគ្មាននរណាហ៊ានយកកងកម្លាំងដែលជាកម្លាំងរបស់រដ្ឋស៊ីប្រាក់ខែពីរដ្ឋពុនរបស់ប្រជាពលរដ្ឋយកទៅបំរើផលប្រយោជន៍ឯកជនផលប្រយោជន៍ក្រុមហ៊ុនតទៀតទេប្រជាប្រមីងចំនួនដូចធ្លីម្នាក់នៅក្នុងតំបន់ភ្នំឡុងឃុំរំទុំគលស្រីយឹមផាតសង្កេតឃើញថាមន្ត្រីយោធាជា20នាក់បែងចែកគ្នាជាច្រើនក្រុមមានកាំងកំភ្លើងខ្លីនិងខ្លះទៀតស្លៀកពាក់ឯកសណ្ឋានតែងយាមការពារឲ្យក្រុមហ៊ុនមិនឲ្យបុរដ្ឋចូលទៅអាស្រ័យផលលើដីរបស់ខ្លួនទេលោកស្រីបានដឹងថាទាហានទាំងនេះមកពីអង្គភាពណាទេប៉ុន្តែពួកគេមិនបានមកពេញតួនាទីការពារផលប្រយោជន៍បុរដ្ឋនិងសង្គមជាតិទេតែងតែគំរាមបុរដ្ឋមានចំនួនដូចធ្លីតាមបញ្ជារបស់ក្រុមហ៊ុនលោកពាក្យខោអោប៉ារ៉ាសវលខ្លះប៉ារ៉ាខ្លះបោះអោខ្លះវាមិនខ្លាចមិនបោះសមាធិដាក់ខ្នោដាក់ច្បាក់ខ្លាចខ្លាចរូនណានេះខ្ញុំចាំងទីលោកប៉ាល្អទៅលោកប៉ាលោកនោះតើអត់ឲ្យចូលចោះជំរាបឲ្យអត់ចូលតំណងណាជំរាបមកចូលវាមិនរងណាណាប្រកញាច់ប្រកញាច់ប៉ុណ្ណោះណាវិទ្យុអេស៊ីសរ៉ៃមិនតន់ឲ្យសុំការបំភ្លឺរឿងនេះពីតំណាងក្រុមហ៊ុន Delcom Cambodia និងតំណាងក្រុមហ៊ុនសិនសានលោកសសរ៉ៃវិចិត្របានឡាយទេនៅថ្ងៃទី6ខែមករាដោយទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើករីឯអ្នកនាំពាក្យកងរាជវត្តហៅលើប្រទេសលោកអេងហ៊ីបញ្ជាក់យ៉ាងខ្លីថាប្រសិនបើមន្ត្រីយោធាអនុវត្តទូនីតិផ្ទុយពីច្បាប់កងរាជវត្តហៅនឹងអនុវត្តទៅតាមច្បាប់អ្នកនាំពាក្យកងតបជើងគោកលោកម៉ៅផាឡាបកស្រាយថាលោកមិនទាន់បានទទួលដំណឹងតាក់ទងរឿងនេះពីមន្ត្រីមូលដ្ឋាននៅឡើយទេតែទោះបីជាយ៉ាងណាលោកថាលោកនឹងចាត់ឲ្យមន្ត្រីជំនាញពិនិត្យមើលរឿងនេះក្រោយទទួលបានដំណឹងនេះចាំមើលខ្ញុំស្រាវជ្រាវទៅខាងក្រោមទៀតទៅមើលបណ្ដាញខាងក្រោមទៀតមើលតើមានរឿងនឹងខិតបកការយ៉ាងម៉េចគឺពលខ្ញុំអត់បានទទួលព័ត៌មានទេអ្នកភូមិសង្កេតឃើញថានគរដែលក្រុមឯកជនរួមលោបយកដីស្រែចម្ការរបស់ពលគាត់គឺមានកម្លាំងយោធារាប់សំណាក់តែងតែកាងនឹងហាមបរន់មិនឲ្យចូលទៅអាស្រ័យផលលើដីចម្ការគេពីឪពុកម្ដាយរបស់ខ្លួនជាច្រើនឆ្នាំមកហើយប្រការនេះមន្ត្រីខ្លមឺសិទ្ធិមនុស្សនៃសមាគមអាតហុកលោកឡាវច័ន្ទចាត់ទុកថាផ្ទុយនឹងបទបញ្ជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលក្ខន្តិកៈកងយោធពលខេមរៈភូមិន្ទដែលមិនអនុញ្ញាតឲ្យកងកម្លាំងការពារជាតិទៅបំរើផលប្រយោជន៍ឲ្យវិស័យឯកជនរំលោភសិទ្ធិបុរដ្ឋនោះទេលោកទទូចអរដ្ឋភិបាលប្រញាប់ដោះស្រាយរឿងនេះជាបន្ទាន់ខ្ញុំសនចាររថាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកនាយកជាទីមេត្រីប៉ូលីសថៃឲ្យដឹងថាពលករថៃជាង500នាក់ដែលត្រូវបានគេបោកបញ្ឆោតឲ្យមកធ្វើការខុសច្បាប់នៅប្រទេសកម្ពុជាបានបញ្ជូនត្រឡប់ទៅប្រទេសថៃវិញហើយបន្ទាប់ពីសមត្ថកិច្ចថៃបានសហការជាមួយនឹងអាជ្ញាធរកម្ពុជាបានជួយសង្គ្រោះកាលពីខែធ្នូឆ្នាំ2021ជំនួយការអគ្គស្នងការនគរបាលជាតិថៃលោកសុរជិតហផនត្រូវបានកាសែតបាងកកពោះដកស្រង់ប្រសាសន៍កាលពីថ្ងៃទី6ខែមករាថាពលករថៃចំនួន502នាក់នោះបានចាញ់បោកនិងបង្ខំមកធ្វើការខុសច្បាប់នៅតាមព្រំដែនកម្ពុជាថៃក្នុងខេត្តពោធិ៍សាត់កោះកុងខេត្តព្រះសីហនុនិងក្រុងប៉ោយប៉ែតជាលោកសង្កត់ធ្ងន់ថាក្រុមហ៊ុនវិនិយោគចិននៅកម្ពុជាដោយមានការអន្តរាគមន៍ពីសមត្ថកិច្ចកម្ពុជាបានយល់ព្រមដោះលែងពលករថៃទាំងនោះនៅខាងក្រៅភោជនីយដ្ឋាននិងសណ្ឋាគារដែលពួកគេបង្ខាំងឲ្យធ្វើការខុសច្បាប់ចាប់បន្ថែមពីនេះលោកថានៅមានពលករថៃជាង1000នាក់ផ្សេងទៀតត្រូវការជួយសង្គ្រោះបន្ទាន់ដើម្បីបញ្ជូនត្រឡប់ទៅប្រទេសថៃវិញ
អាជ្ញាធរថៃក៏បានចាប់ខ្លួនស្ត្រីថៃម្នាក់ឈ្មោះយេណាំអ້ອຍនៅខេត្តបរិរម្យពីបទឆោបោកទារយកប្រាក់ចន្លោះពី 50,000 បាតដល់ 110,000 បាតឬស្មើប្រមាណ 1,500 ដុល្លារដល់ 3,000 ដុល្លារក្នុងម្នាក់ៗជាថ្នូរនឹងការភូតកុហកថានឹងបានទទួលការងារធ្វើនៅប្រទេសកូរ៉េខាងត្បូងអាជ្ញាធរថៃបានព្រមានដល់ប្រទេសថៃឲ្យមានការប្រុងប្រយ័ត្នចំពោះការផ្សព្វផ្សាយនៅតាមបណ្ដាញសង្គម Facebook ដោយសន្យាផ្ដល់ប្រាក់ពី 20,000 បាតដល់ 30,000 បាតឬស្មើប្រមាណពី600ដុល្លារដល់900ដុល្លារក្នុងមួយខែចាប់ពលិថៃអដឹងទៀតថាក្រុមអ្នកឆោបបោកបានយកប្រាក់ចំនួនជាង2លានបាតឬស្មើជាង60,000ដុល្លារអាមេរិកពីប្រជាប្រដ្ឋថៃប្រមាណ30នាក់ដោយសន្យាថានឹងបញ្ជូនពួកគេឲ្យទៅធ្វើការនៅប្រទេសកូរ៉េខាងត្បូងក៏ប៉ុន្តែក្រោយពីប្រគល់ប្រាក់ហើយពួកគេបានរងចាំប្រមាណជាមួយខែនៅក្នុងស្ថានភាពនៅទីក្រុងបាងកកក៏ប៉ុន្តែគ្មាននរណាតាក់ទងនោះឡើយចាលូនានិងជាទីមេត្រីនៅមុនពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅធ្វើទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាឬភូមាដើម្បីស្វែងរកដំណោះស្រាយនយោបាយភូមាក្នុងនាមជាប្រធានអាស៊ាននេះក្រុមអង្គការសង្គមស៊ីវិលជាតិអន្តរជាតិរួមទាំងអ្នកវិភាគផងអះអាងថាលោកហ៊ុនសែនមិនអាចស្វែងរកដំណោះស្រាយនយោបាយនៅប្រទេសភូមាបានឡើយចាការលើកឡើងនេះនៅស្របពេលដែលលោកហ៊ុនសែននៅតែតាំងចិត្តទៅធ្វើទស្សនកិច្ចនៅភូមាដដែលបើទោះបីជាមានការរិះគន់បែបណាក្តីជាប្រធានាធិបតី Washington លោកទីនសាការីយ៉ារីកាពឺស្ដាជំវិញព័ត៌មាននេះនិវិភាកនឹងអង្គការសង្គមស៊ីវិលជាតិអន្តរជាតិអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលធ្វើទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាឬភូមាចាប់ពីថ្ងៃទី7ដល់ថ្ងៃទី8មករានេះមិនអាចដោះស្រាយវិបត្តិនយោបាយនៅភូមាបានឡើយនិវិភាកនយោបាយនៅប្រទេសខ្លួននៅក្រៅប្រទេសលោកកឹមសុខលើកឡើងថាលោកហ៊ុនសែននឹងទទួលមេដឹកនាំយោធាភូមាលោកមីនអងលៀងនេះនឹងមិនមានលទ្ធផលនយោបាយល្អអ្វីនៅឡើយសម្រាប់ប្រជាពលរដ្ឋភូមាលោកបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែននៅពេលនេះគ្រាន់តែជាការពង្រឹងអំណាចផ្ដាច់ការនៅក្នុងតំបន់និងដើម្បីបំពេញចិត្តប្រទេសកុម្មុយនីសចិនតែប៉ុណ្ណោះនេះជាបេសកកម្មរបស់ប្រទេសចិនហើយនិងរុស្ស៊ីដែលចង់ឲ្យលោកហ៊ុនសែនធ្វើជាភ្នាក់ងាររបស់ខ្លួនទៅសម្របសម្រួលរកវិធីពង្រឹងពេលរដ្ឋប្រហារនៅប្រទេសភូមាដើម្បីបម្រើដល់ប្រយោជន៍នយោបាយរបស់ប្រទេសចិននិងប្រទេសរុស្ស៊ីប្រសិនបើលោកហ៊ុនសែនមិនទៅគឺធ្វើឲ្យចិនខកចិត្តនឹងគាត់រុស្ស៊ីក៏មិនសប្បាយចិត្តនឹងគាត់ចិននិងរុស្ស៊ីមិនសប្បាយចិត្តធ្វើឲ្យបង្អែកនឹងការការពារអំណាចរបស់លោកហ៊ុនសែនហើយនឹងផែនការផ្ទៃអំណាចរបស់លោកហ៊ុនសែនទៅកូនប្រុសកាន់តែខ្សោយរង្គោះរង្គើខ្លាំងនៅមុនពេលលោកហ៊ុនសែនទៅជួបមេដឹកនាំរដ្ឋប្រហារភូមាលោកមីនអងឡាំងបរដ្ឋភូមាបានធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកហ៊ុនសែននៅភូមាប្រជាពលរដ្ឋទាំងនោះបានយករូបថតលោកហ៊ុនសែនជន់ឈ្លីនិងដុតចោលជាដើមកាលពីពេលថ្មីៗនេះមានក្របបែកឆ្នៃពីក្របបានផ្ទុះនៅក្បែរស្ថានទូតកម្ពុជាប្រចាំនៅភូមាថែមទៀតរីឯសមាជិកសភានិងអង្គការសង្គមស៊ីវិលក៏បានចេញស្ដីថ្លែងការណ៍ថ្កោលទោសលោកហ៊ុនសែនជាបន្តបន្ទាប់ដែរក្រុមអង្គការសង្គមស៊ីវិលភូមានឹងកម្ពុជាសរុបជិត200ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមគ្នាកាលពីថ្ងៃទី4មករាថ្កោលទោសលោកហ៊ុនសែនដែលគាំទ្ររបបសឹកភូមាក្រុមអង្គការសង្គមស៊ីវិលទាំងនោះថាលោកហ៊ុនសែនកំពុងតែគាំទ្រអក្រកម្មប្រឆាំងមនុស្សជាតិអក្រកម្មសង្គ្រាមនិងអំពើប្រល័យពូជសាសន៍សេចក្តីថ្លែងការណ៍បញ្ជាក់ថារបបសឹកភូមាដែលដឹកនាំដោយលោកមីនអងឡាំងបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលរបស់អ្នកស្រីអងសានសុជីនោះមិនត្រឹមតែបង្កឲ្យមានការឈឺចាប់ដល់ប្រដ្ឋភូមិប៉ុណ្ណោះទេតែថែមទាំងបានបង្កការគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ទាំងមូលគិតមកទល់ពេលនេះរបបសឹកមីយ៉ាន់ម៉ាបានសម្លាប់មនុស្សចំនួន 1,398 នាក់ហើយរួមទាំងកុមារផងនិងមនុស្សជាង 11,000 នាក់ផ្សេងទៀតកំពុងតែជាប់ឃុំឃាំងរបបសឹកបានធ្វើទរណកម្មអ្នកជាប់ឃុំទាំងនោះរួមមានការបង្អត់អាហារទឹកការធ្វើឃាតការរំលោភស្ត្រីរំលោភបោកទាំងក្នុងនិងក្រៅពុទ្ធនាគារជាដើមក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សក៏បានចេញសេចក្តីថ្លែងការណ៍ប្រកាសព័ត៌មានកាលពីថ្ងៃទី5មករាចាត់ទុកដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសមីយ៉ាន់ម៉ានេះគឺជាការបញ្ជាក់យ៉ាងច្បាស់អំពីចេតនាចង់ដាក់មេដឹកនាំរបបយោធាមីនអងឡាំងជាតំណាងឲ្យប្រទេសមីយ៉ាន់ម៉ាក្នុងពេលបរតមីយ៉ាន់ម៉ានិងប្រទេសលោកសេរីមានទទួលស្គាល់របបយោធានេះសេចក្តីប្រកាសព័ត៌មានបន្ថែមថាកាយវិការរបស់លោកហ៊ុនសែនបែបនេះធ្វើឲ្យប៉ះពាល់ដល់ភាពជឿជាក់របស់អាស៊ាននិងគម្រាមកំហែងដល់ការរួបរวมក្នុងតំបន់និងកិច្ចខិតខំប្រឹងប្រែងដើម្បីត្រឡប់ទៅរកមាគ៌ាប្រជាធិបតេយ្យនៅក្នុងប្រទេសមីយ៉ាន់ម៉ា
ឆ្លើយតបនឹងការលើកឡើងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងកាលពីថ្ងៃទី5មករាហាក់បន្ទន់ឥរិយាបថថាលោកទៅជួបមេដឹកនាំយោធាភូមិមាននេះគឺមិនអោយឃ្លាតឆ្ងាយពីគោលការណ៍របស់អាស៊ានទាំង5ចំណុចដែលបានឯកភាពគ្នាកាលពីឆ្នាំ2021ឡើយតែលោកថាកំអល់ទុកចិត្តពេកលើប្រធានអាស៊ានហើយក៏កំអល់បន្ទោសប្រធានអាស៊ានដែរសូមរងចាំមើលលទ្ធផលសិនសភាពការនៅម៉ាយាម៉ាវាមិនសាមញ្ញដូច្នេះយើងក៏ត្រូវតែប្រើវិធានការមិនសាមញ្ញដែរខ្ញុំចង់និយាយចឹងម្សិលមិញខ្ញុំក៏បានប្រាប់ប្រធាននាយកប្រដ័យនោះដូចនេះអញ្ចឹងបានខ្ញុំត្រូវធ្វើដំណើរទៅផ្ទាល់រួចបន្តពីនឹងទៅគឺបេសកជនពិសេសនឹងបន្តធ្វើការជាមួយគ្នាពិគ្រោះជាមួយគ្នាយ៉ាងម៉េចហើយយ៉ាងម៉េចគោលការណ៍ទាំង5ចំណុចរួមមានទី1របបសឹកត្រូវបញ្ឈប់ប្រើអំពើហិង្សាឬសម្លាប់បរិបទរបស់ខ្លួនទី2រៀបចំកិច្ចសន្តិនិកក្នុងន័យស្ថាបនាក្នុងចំណោមភាគីពាក់ព័ន្ធទី3បើកទូលាយនឹងបញ្ជូនជំនួយមនុស្សធម៌ចូលទៅក្នុងប្រទេសភូមាទី4តែងតាំងប្រសិទ្ធពិសេសដើម្បីសម្របសម្រួលកិច្ចពិភាក្សាស្វែងរកដំណោះស្រាយនយោបាយនិងទី5អនុញ្ញាតឲ្យប្រសិទ្ធពិសេសចូលទៅក្នុងប្រទេសភូមាជាដើមនៅទន្ទឹមនឹងនេះប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូក៏បានរំលឹកលោកហ៊ុនសែនពីជំហរមិនឲ្យមេដឹកនាំរដ្ឋប្រហារយោធាភូមាចូលរួមកិច្ចប្រជុំអាស៊ានដែរលោកប្រមានមេដឹកនាំអាស៊ានបដូវវេនថ្មីលោកហ៊ុនសែនថាប្រសិនបើគ្មានការវិវត្តជាដុំកំភួនស្ដីពីការអនុវត្តកិច្ចព្រមព្រៀងទាំង5ចំណុចនេះនោះបុគ្គលដែលអាចធ្វើជាអ្នកតំណាងរបស់ប្រទេសភូមាមកចូលរួមកិច្ចប្រជុំកំពូលអាស៊ានបានត្រូវតែមិនមែនជាអ្នកនយោបាយតែទៅនឹងបញ្ហានេះនិព្វិភាកនយោបាយលោកកឹមសុខមានរំពឹងថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅប្រទេសភូមានេះនឹងទទួលបានលទ្ធផលផ្លែផ្កាអ្វីឡើយពីព្រោះថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនមិនមែនជាអ្នកសម្របសម្រួលស្វែងរកដំណោះស្រាយនយោបាយរួមរបស់មីយ៉ាន់ម៉ានោះទេផ្ទុយទៅវិញលោកហ៊ុនសែនតែគាំទ្ររបបសឹកដំណើរទស្សនកិច្ចនេះមិនជោគជ័យទេពីព្រោះទី1រងការរិះគន់រួចជាស្រេចទៅហើយទីតាគុំអន្តរជាតិពីបណ្ដារដ្ឋអាស៊ានដូចគ្នាទាំងមិនពេញចិត្តពីប្រជាពលរដ្ឋខ្មែរហើយរងការតូចទោសពីប្រជាពលរដ្ឋភូមាដែលជាម្ចាស់នៃប្រទេសភូមាប្រទេសប្រ៊ុយណេក្នុងនាមជាប្រទេសអាស៊ានបានបរាជ័យលើការដោះស្រាយវិបត្តិនយោបាយនៅមីយ៉ាន់ម៉ានេះម្ដងរួចបង្ហាយកាលពីឆ្នាំ2021ប្រទេសប្រ៊ុយណេបានព្យាយាមបញ្ជូនប្រសិទ្ធពិសេសទៅភូមាដើម្បីចរចាស្វែងរកដំណោះស្រាយនយោបាយនៅភូមាដោយចង់ជួបគ្រប់ភាគីនិងទាមទារឲ្យរបបសឹកបញ្ឈប់ការសម្លាប់ប្រជាជនដោយដែលមេដឹកនាំយោធាបានព្រមព្រៀងនៅក្នុងគោលការណ៍ទាំង5ចំណុចរបស់អាស៊ានក៏ប៉ុន្តែរបបសឹកមិនបានគោរពគោលការណ៍ទាំង5នេះទេអ្នកនាំពាក្យរបបសឹកលោកសាវមិនតុនបានលើកឡើងកាលពីចុងឆ្នាំ2021ថាភូមាមិនបានបាត់ផ្លូវតំណាងអាស៊ានឬប្រសិទ្ធពិសេសចូលទៅភូមានោះទេតែតំណាងប្រសិទ្ធពិសេសនេះមិនអាចទៅជួបនៅជ្រៃអនសានសូជីបានឡើយដោយលោកអះអាងថានៅជ្រៃអនសានសូជីកំពុងតែប្រឈមនឹងទោសអក្រិតរីឯអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីវិញមានសុតិធិនិយមថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសភូមាឬមីយ៉ាន់ម៉ាអាចមានលទ្ធផលខ្លះពីព្រោះមេដឹកនាំយោធាអាចយកយល់ខ្លះដល់រដ្ឋាភិបាលកម្ពុជាដោយសារតែមេដឹកនាំទាំងពីរមានទំនោររកចិនដូចគ្នាភូមារដ្ឋាភិបាលយោធានឹងមានការយោគយល់ចំពោះរដ្ឋាភិបាលចិននឹងមានការធ្វើការសម្បទានខ្លះយ៉ាងហោចណាស់ក៏ប្រហែលជារដ្ឋាភិបាលយោធាដឹកនាំដោយមានលន់លាក់ហ្នឹងអនុញ្ញាតឲ្យជួបអ្នកស្រីអងសាំងស៊ូជីពីកន្លងមកហ្នឹងប្រតិភូពិសេសរបស់អាស៊ានកាលពីសម្រាប់គ្នានៅឥណ្ឌូនេស៊ី5ចំណុចហ្នឹងគឺរដ្ឋាភិបាលយោធាមិនអនុញ្ញាតឲ្យប្រតិភូពិសេសឬក៏បេសកជនពិសេសហ្នឹងជួបអ្នកស្រីអងសាំងស៊ូជីទេប៉ុន្តែអ្វីដែលខ្ញុំនៅបារម្ភដែរហ្នឹងគឺក្រែងលោអ្នកស្រីអងសាំងស៊ូជីបដិសេធមិនជួបលោកមីនអងលៀងបានដឹកនាំយោធាធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលស្របច្បាប់របស់អ្នកស្រីអងសាន់សូជីកាលពីថ្ងៃទី1កុម្ភៈឆ្នាំ2021ការធ្វើរដ្ឋប្រហារនេះធ្វើឡើងក្រោយពីមានការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2020ដល់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់អ្នកស្រីអងសាន់សូជីបានឈ្នះការបោះឆ្នោតទទួលបានអាសនៈលើសលប់គឺចំនួន396អាសនៈក្នុងចំណោមអាសនៈសរុបចំនួន476នៅក្នុងសភារាជគណៈបករបស់ក្រមយុធាវិញទទួលបានតែ33អាសនៈប៉ុណ្ណោះសេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលជិត200ស្ថាប័នលើកឡើងថាលោកហ៊ុនសែនគាំទ្ររបបយុធាបែបនេះគឺបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋកាន់តែច្រើននិងជាការប្រមាថដល់ប្រជាពលរដ្ឋមីយ៉ាន់ម៉ានិងកម្ពុជាហើយថែមទាំងធ្វើឲ្យប៉ះពាល់ដល់ភាពជឿជាក់លើអាស៊ានក្នុងអំឡុងពេលលោកហ៊ុនសែនធ្វើជាប្រធានបដូវៀនអាស៊ាននៅឆ្នាំ2022នេះលើសពីនេះទៀតក្រុមអង្គការសង្គមស៊ីវិលនិងអ្នកវិភាគមិនរំពឹងថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅភូមានេះអាចដោះស្រាយភាពទាល់ច្រកនយោបាយបានឡើយពីព្រោះថាវិបត្តិនយោបាយនៅភូមានេះមិនអាចដោះស្រាយជាលក្ខណៈតំបន់បានទេលុះត្រាតែមានការចូលរួមជាអន្តរជាតិ
ដោយមានអង្គការសហប្រជាជាតិចូលរួមផងដែរខ្ញុំទីនសាការីយ៉ាអេស៊ីសេរីប្រធានាទីវ៉ាស៊ីនតោន